បាទសួស្តីអ្នកនរគ្នាហើយថ្ងៃនេះវីដេអូនេះតាក់ទងមួយការឆ្លើយសំណួររបស់ visitor របស់ខ្ញុំហើយគាត់បានសួរថានេះនៅ Top Music ខ្មែរហ្នឹងគាត់បានសួរខ្ញុំថាបងធ្វើម៉េចបានគេ subscribe channel យើងច្រើនអឺអាហ្នឹងគឺទីមួយគឺស៊ីសងលើវីដេអូរបស់យើងវីដេអូយើងហ្នឹងវាល្អអត់ចង់ឲ្យថាគេមើលទៅអាចធ្វើបានទៅគេមានអារម្មណ៍ថាអូអាចមើលទៅគេចូលចិត្តណាចង់ឲ្យថាគេចូលចិត្តវីដេអូទាំងគេទាំងយើងឧទាហរណ៍ថាមានបញ្ហាមួយកាលណាតែមានបញ្ហាមួយដល់ពេលយើង search ឃើញទៅចង់ឲ្យថាអ្នកផ្សេងធ្វើអត់ចេញឬក៏អត់អត់បានអីចឹងណាឧទាហរណ៍ណាហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាពេលដែលគេមើលទៅគេពេញចិត្តគេ subscribe គេ like ណាមួយទៀតអឺតាក់ទងមួយអឺវីដេអូរបស់យើងនឹងមានប្រយោជន៍ដល់គេអត់ហើយ channel របស់យើងនឹងមានប្រយោជន៍ដល់គេអត់ឧទាហរណ៍ថាគាត់គាត់ឆ្ងល់ថាហេតុអីបានគេ subscribe channel របស់ខ្ញុំច្រើនម៉េះក្នុងរយៈពេលប្រហែលជា2ទៅ3ថ្ងៃព្រោះខ្ញុំធ្វើឥឡូវខ្ញុំឲ្យមើល channel របស់ខ្ញុំតែម្ដងណាអឺចាំបន្តិចឥឡូវខ្ញុំចូលអ្នកទាំងអស់គ្នាឃើញអានេះថ្ងៃទី21ថ្ងៃទី21ឥឡូវថ្ងៃទី27អញ្ចឹងខ្ញុំថា6ថ្ងៃអញ្ចឹងក្នុង6ថ្ងៃហ្នឹងខ្ញុំទទួលបាន subscribe អឺ200 473 473 subscriber ព្រោះដោយសារគេ subscribe channel ខ្ញុំច្រើនទី1មកពីអឺអូវីដេអូរបស់ខ្ញុំហ្នឹងតាក់ទងមួយ make money on YouTube ឬក៏ make money on online ហ្នឹងអញ្ចឹងវា free ដល់អញ្ចឹងអ្នកខ្លះគេគេចង់បានណាគេចង់បានអ្វីដែល free ហ្នឹងណាដល់អញ្ចឹងទៅគេ subscribe ខ្ញុំដើម្បីទទួលបានវីដេអូថ្មីអឺមួយទៀតអឺតាក់ទងមួយអឺវីដេអូរបស់យើងដដែលក៏ប៉ុន្តែនិយាយទៅវាតាក់ទងមួយអាវីដេអូហើយនឹងនឹង channel របស់យើងកាលណាដែលយើងដាក់វីដេអូយើងអាកាលណាដែលយើងដាក់ channel របស់យើងណា YouTube អ្នកខ្លះហៅ channel ហើយហៅ channel ហ្មងទៅអ្នកខ្លះ YouTube channel របស់គាត់ហ្នឹងគាត់ដាក់អឺចម្រោះជួនកាលដាក់ unboxing ផងដាក់កីឡាផងដាក់បាល់ទាត់ផងដាក់អឺអឺស្អីគេអឺនិយាយទៅដាក់ចម្រោះហ្មងដាក់ចម្រៀងអីផងអីផងអញ្ចឹងវាធ្វើឲ្យអ្នក subscribe ហ្នឹងអត់ដឹងថាអា channel របស់យើងហ្នឹងចង់និយាយពីអីអញ្ចឹងដល់ពេលគេ subscribe ទៅចង់ថាយើងទាំងគេទាំងយើងឧទាហរណ៍ថាខ្ញុំចង់ស្ដាប់បទចម្រៀងនៅលើ channel មួយហ្នឹងអញ្ចឹងខ្ញុំត្រូវ subscribe channel ហ្នឹងហើយត្រូវទេលេងចេញបាល់ទាត់ផងចេញ game ផងចេញផងវាចម្រុះអញ្ចឹងអ្នក subscribe គេអត់សូវ subscribe យើងទេអញ្ចឹងវាអត់វាអត់មានព្រោះអ្នកខ្លះក៏ធ្វើឧទាហរណ៍ធ្វើតាក់ទងមួយកំប្លែង channel ក៏សាក់កំប្លែងនិយាយទៅលាយដែរលាយតិចតួចអញ្ចឹងគេ subscribe ហើយគេមានប្រយោជន៍ហើយផុសមួយទៀតតាក់ទងមួយ channel របស់យើងផុសរាល់ថ្ងៃផុសផុសរាល់ដងអញ្ចឹងណាដល់អញ្ចឹងទៅគេគេគេ subscribe គេគេ subscribe channel របស់យើងហើយដល់អញ្ចឹងគេតាមដានមើលរាល់ថ្ងៃណាគេគេតាមដានអ្នកខ្លះគេចូលចិត្តគេតាមដានមើលរាល់ថ្ងៃអញ្ចឹងអាហ្នឹងគឺមូលហេតុនៃការ subscribe ហើយមួយទៀតហេតុអីបានឃើញទៅគេ subscribe ច្រើនមួយទៀតណានេះបញ្ហាមួយទៀតយើងអាចដាក់ប្រាប់គេថាអូខាងក្រោយអ្នកទាំងអស់គ្នាកុំជួយភ្លេចភ្លេច subscribe ឲ្យខ្ញុំដើម្បីទទួលបានវីដេអូរាល់ថ្ងៃអញ្ចឹងអញ្ចឹងទៅអាហ្នឹងក៏ជួយជួយរំលឹកគេឲ្យឲ្យឲ្យយើងបាន subscribe ដែរហ្នឹងហើយហើយវាមានកត្តាដូចថាយើងនិយាយចំទៅគឺវីដេអូត្រូវមានប្រយោជន៍ដល់គេគេគេចង់ subscribe ណាហើយយើងប្រាប់គេថាបើសិនបើសិនអ្នកនរគ្នាមានអារម្មណ៍ល្អអ្នកនរគ្នាជួយ subscribe អ្នកមួយអ្នកមួយមកអញ្ចឹងអ្នកខ្លះគាត់ឃើញសំណោះឬក៏ឃើញអីគាត់ជួយ subscribe ឃើញវីដេអូយើងល្អគាត់គាត់ subscribe មិនបាច់ប្រាប់គេឲ្យគេ subscribe ដែរប៉ុន្តែយើងគួរតែប្រាប់គេណាចុងណាខាងចុងនៅចុងវីដេអូនៅអីណាគេ subscribe ហើយអញ្ចឹងប្រាប់គេទៅប្រាប់គេអីចឹងណាគេនឹង subscribe channel របស់យើងហើយហើយហ្នឹងហើយបើយើងនិយាយទៅគឺធ្វើវីដេអូល្អហើយ channel របស់យើងកុំតាក់កុំនេះពេកកុំលេងដាក់ចម្រោះពេកណាអានេះក៏សួរមួយទៀតដែរក៏សួរណាគេសួរចឹងចាំតិចខ្ញុំ reply របស់គាត់មីសុំ PCC 2015ប្រហែលជា Photoshop Adobe CC 2015ហើយប្រហែលរបស់ Mac ហ្នឹងហើយចាំតិចខ្ញុំសិនឲ្យគាត់ហ្នឹងហើយអឺហើយមួយទៀតណាដើម្បីបាន subscribe ទៀតហ្នឹងគឺយើងកុំផុសយូរយូរលេងមួយឆ្នាំគីពីខែផុសម្ដងមានណា subscribe យើងណាហើយយើងឆ្ងល់ហើយអ្នកខ្លះក៏ឆ្ងល់ថាអញ្ចេះហេតុអីបាន subscribe ខ្ញុំនឹង2 300លេង1000 2000មិនក៏ខ្ញុំពេលផុសទៅមិនឃើញ view មិនបន្តិចម៉េះមិនអ្នក subscribe បាត់តាណាអស់ អាហ្នឹងក៏ដូច Facebook ដែរឧទាហរណ៍ថា Facebook page របស់យើងណាអឺឥឡូវខ្ញុំចូល Facebook ខ្ញុំឲ្យមើលអឺឥឡូវពេលដែលយើងឧទាហរណ៍ណាហ្នឹងហើយដល់ពេលយើងមើលនេះអា YouTube អឺ Facebook page របស់ខ្ញុំតែ6000ទេព្រោះខ្ញុំទៅធ្វើដែរទៅធ្វើខែនេះដែរអឺ6000 like ហ្នឹងសួរថាហេតុអីគេបាត់តាណាអស់មិនឃើញ like មិនឃើញ comment របស់ខ្ញុំមិនឃើញ view តិចបាទប៉ុណ្ណឹងអាហ្នឹងហើយចង់ឲ្យថាគេមិនមែន like តែយើងណាគេ like ច្រើនហើយគេនៅក្នុង YouTube ដូចគ្នាគេ subscribe ច្រើន channel ដល់អញ្ចឹងទៅវាចង់ឲ្យថាដូច friend ខ្ញុំអញ្ចឹងឧទាហរណ៍ថាពេលខ្ញុំអឺពេលគេផុសទៅមិនពេលខ្លះមិនអត់ឃើញមិនពេលខ្លះក៏ឃើញអាហ្នឹងអាហ្នឹងចង់ឲ្យថាអាហ្នឹងជាជានេះហើយចង់ឲ្យថាគេមាន friend ច្រើនគេមានអីច្រើនហ្នឹងអាហ្នឹងដល់ពេលគេផុសអ្នកមួយអ្នកមួយទៅវាកាន់តែបាត់ណាដូចដូចយើង friend មួយគ្នាយូរហើយក៏ប៉ុន្តែគេដល់ពេលគេផុសនិយាយទៅនិយាយចំទេគឺចេះឧទាហរណ៍ថាយើងមាន friend ច្រើន5000នាក់ដល់ពេលគេផុសគេផុសមកយើងមើលអឺយើងមើលឃើញព្រោះសារអីដោយសារ friend យើងវាច្រើនដែរហើយ friend គេណាច្រឡំប្រចាស់គ្នាអធិស្ឋានឧទាហរណ៍ថា friend យើង5000នាក់5000នាក់ហើយអឺគេផុសមកឧទាហរណ៍ម្នាក់ហ្នឹងផុសហើយយើងឆ្ងល់ថាហេតុអីបានមិនឃើញព្រោះសារយើង scroll ទៅអង្គុយ scroll មកអស់ណាមកដល់ដល់ម្នាក់ហ្នឹងជាងកាម្នាក់ហ្នឹងទៅផុសហើយយើងគ្នាយើងទៅផុសទៀតអញ្ចឹងវាច្រើនណាស់ដូច YouTube ដូចដូចដូច YouTube របស់យើងអញ្ចឹងនេះឲ្យថាខ្ញុំ subscribe គេអញ្ចឹងគេមានច្រើនអញ្ចឹងខ្ញុំមិនណាទៅអង្គុយ scroll មើលអញ្ចឹងអ្នកខ្លះគេឃើញមើលទៅគេអឺគេឃើញទៅគេចុចទៅបើគេមិនឃើញចុចអាហ្នឹងគឺកតាហ្នឹងឯងមិនថាពេលខ្លះ subscribe ច្រើនក៏មិនប្រកាសថាមាន view ច្រើនដែរប៉ុន្តែវាអាចមកអញ្ចឹងអ្នកខ្លះ subscribe តែបន្តិចទេក៏ប៉ុន្តែ view ច្រើនណែអញ្ចឹងវិញណាអ្នកខ្លះ subscribe តែ1000ទេក៏ប៉ុន្តែ view គាត់បានអេបានច្រើនដែរ200ក្នុងមួយថ្ងៃដែរអញ្ចឹងទៅហេតុអីបានបានបានវាអញ្ចឹងដោយសារតែ channel មួយហ្នឹងគឺអឺគឺមានអត្ថប្រយោជន៍ដល់គេហើយគេគេចង់តាមដានហើយអឺគេចង់តាមដានអញ្ចឹងយើងមិនបាច់ប្រាប់គេក៏គេចូលមើលដែរអត់ការងារធ្វើគេទៅគេទៅចូល YouTube វាយ channel channel យើងមើលទៀតនោះយើងមិនបាច់ទៅគេគេ subscribe អីអធិស្ឋានគេ subscribe យើងហើយហ្នឹងគេចូលទៅមើលទៀតនោះចង់ឲ្យថាគេអត់ឃើញចេញមកគេឆ្ងល់គេចូលទៅមើលទៀតដូច page ចឹង page កាលណាដែលយើងអត់នេះណាយើងអត់ផុសគេអត់ឃើញអីក៏គេចូលមើលគេគេចង់ថាគេអ្នកតាមដានណាអញ្ចឹងអាហ្នឹងយើងធ្វើមិនឲ្យអ្នក subscribe របស់យើងពេល subscribe ហើយដកខ្លួនចេញរួចចង់និយាយចឹងហ្នឹងហើយយើងយើងធ្វើឲ្យមានភាពតាក់ទាញណាឲ្យមានភាពតាក់ទាញនៅក្នុងវីដេអូហ្នឹងអញ្ចឹងគឺនឹងតាមដាន channel របស់យើងយើងនឹងបានវីដេអូច្រើនអាហ្នឹងជាកលឹះនៃនៃការ subscribe ណាហើយយើងកុំធ្វើវីដេអូវែងពេកណាកុំធ្វើវីដេអូវែងពេកកាលណាតែធ្វើវីដេអូវែងពេកទាំងគេដែលយើងខ្ជិលមើលអញ្ចឹងយើងក៏អាចបាត់ view ដោយសារហ្នឹងដែរហើយមួយទៀតអឺហេតុអីបានរបស់ខ្ញុំបាត់ view ច្រើនមែននេះខ្ញុំតាំងពីចាប់ពីនេះមកចាប់ពីអានេះអានេះបើកកញ្ចក់និយាយពី channel ខ្ញុំវិញណាហើយខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាហេតុអីអ្នកទាំងអស់គ្នាមិនឆ្ងល់ថាហេតុអីបានមកដល់កន្លែងត្រង់ចំណុចមួយនេះដល់កន្លែង subscribe and question អីហ្នឹងអឺមិនក៏ដល់មិនឃើញ view តិចម៉េះដោយសារតែអ្នកខ្លះគេឃើញហើយគេអត់គេអត់ដឹងគេអត់យល់ថាគេអត់ search ណាគេអា keyword ហ្នឹងអ្នកខ្លះគាត់ដឹងថាពេលដែលគាត់ search គាត់ស្វែងរកតា make money on YouTube អញ្ចឹងគាត់ដឹងថាពួកនេះមានសារៈសំខាន់ដល់អញ្ចឹងអ្នកខ្លះគាត់អត់ search គាត់អត់ចង់មើលគាត់អត់យល់អញ្ចឹងគាត់អត់តាមដានអញ្ចឹងវីដេអូធ្វើឲ្យបាត់ view អញ្ចឹងណាហ្នឹងហើយអាផ្សេងផ្សេងវាស្រួលវាស្រួលមើលគឺមើលមើលគេមើលច្រើនមើលអីអញ្ចឹងដល់ដល់នេះកាន់តែបាត់ view ប៉ុន្តែទោះជាយ៉ាងណាក៏ដោយគឺខ្ញុំត្រូវតែផុសដែរទោះអត់ view មិនគឺខ្ញុំត្រូវតែផុសដែរព្រោះឯសារខ្ញុំចង់ឲ្យមានអាហ្នឹងអ្នកអ្នកខ្លះគាត់យល់ណាគាត់គាត់ចង់ហ៊ានអាហ្នឹងព្រោះកាលណាដែលយើងហ៊ានអាហ្នឹងគឺបានអត្ថប្រយោជន៍ចឹងមិនមែនហ៊ានបានអា YouTube ទេអ្នកនរគ្នាហ៊ានបានកលឹះអា YouTube នេះហើយ website គឺយើងធ្វើបានដូចគ្នាដែរអត់យើងមិនបាច់ចេះឲ្យគេមានចូលមើលដែរអញ្ចឹងអាហ្នឹងល្អយើងហ៊ានអាហ្នឹងល្អពួកខ្ញុំរៀននេះខ្ញុំវាបរាជ័យច្រើនដងដែរអានេះក៏មិនបរាជ័យគាត់ថាបាន80% 70%អញ្ចឹងណាខ្ញុំរៀន3ឆ្នាំហើយតាក់ទងមួយអា SEO ហ្នឹងអានេះខ្ញុំ make money តាម website ផងតាម YouTube ផងអញ្ចឹងណាហ្នឹងហើយទោះយ៉ាងណាមកដល់ក៏ខ្ញុំនៅតែផុសអាវីដេអូអត់មានអ្នកមើលខ្ញុំដាក់ផុសដែរអត់មាន keyword អ្នក search ខ្ញុំដាក់ផុសដែរដូច channel របស់ខ្ញុំមួយនេះណា The Main នេះហេតុអីបានខ្ញុំចេះតែផុស YouTube ហ៎បងប្អូន ខ្មែរដល់ឃើញអក្សរខ្មែរកាគេអត់មានអារម្មណ៍ថាមើលអញ្ចឹងខ្ញុំហេតុអីខ្ញុំនៅតែផុសមើលឃើញ view តិចហើយនៅផុសអ្នកខ្លះគាត់អត់នេះណាតែសម្រាប់ខ្ញុំគឺខ្ញុំចង់ឲ្យមានវីដេអូខ្មែរវីដេអូ tip and trick នេះឲ្យវាច្រើននៅក្នុងប្រទេសកម្ពុជាយើងឲ្យគេដឹងថា YouTube ប្រទេសខ្មែរយើងក៏សម្បូរអញ្ចឹងដែរយើងមិនបាច់តែមើលជនជាតិរបស់គេទេអញ្ចឹងក្មេងៗគាត់មើលទៅអាចយល់ជាភាសាខ្មែរណាដល់អញ្ចឹងទៅគាត់គាត់មិនបាច់នេះអីចង់ឲ្យថាគាត់អឺមិនបាច់ទៅមើលភាពបរទេសអីហ្នឹងចំណេះដឹងកើនដល់ប្រទេសយើងហ្នឹងហើយហើយអត់មានអីទេអឺជួបគ្នានៅវីដេអូក្រោយណាអរគុណច្រើនបាយបាយបើមានចម្ងល់អីជួយ comment នៅខាងក្រោមខ្ញុំនឹងឆ្លើយជូន។